OK សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមកដឹងអំពីរបៀបនៃការបង្កើតកម្មវិធីនេះវាជាកម្មវិធីដៃគូ Facebook ដែរបាទ OK បង្កើតមកនេះពេលដែលយើងចូលដំបូងយើងមាន Facebook ភ្ជាប់ជាមួយណាបើយើងអត់មាន Facebook ទេនេះតែមកយើងមាន Facebook ភ្ជាប់ជាមួយយើងចុចលើនឹងមកបើយើងអត់មានទេនេះយើងចុចឡើងនេះ OK អាហ្នឹងវាកម្មវិធីហ្នឹងហើយជាមួយ Telegram គឺដូចគ្នា Instagram គឺដូចគ្នាទេបងប្អូននេះអញ្ចឹងចឹងណាអញ្ចឹងចឹងងាយទេយើងចូលទៅចឹងមកយើងចូល Facebook យើងមកវាលោតឲ្យ auto ហើយកម្មវិធីហ្នឹងណែយកយើងចុច next ទៀតមកណាហ្នឹងសម្រាប់យើងមាន Facebook វាលោត connect ជាប់ auto ខ្លួនឯងមកស្រួលទេបងប្អូនកម្មវិធីហ្នឹងណាมันបាក់แล้วនេះឃើញអត់ឃើញលោតមកអត់នេះអឺចាញ់បាទហើយវាមានជាមួយ Facebook តែអ្វីដែលសំខាន់យើងចូលទៅកែជីវប្រវត្តិដាក់ឈ្មោះឲ្យត្រឹមត្រូវអញ្ចឹងណានេះណាដាក់ឈ្មោះយើងឲ្យត្រឹមត្រូវមកឈ្មោះយើងមកយើងដាក់ឥឡូវឈ្មោះខ្ញុំដាក់ឈ្មោះខ្ញុំមកណា OK ដាក់មក OK លោតឲ្យយើងស្រាប់ហើយ username ចាំទីដាក់វត្តនេះមកចឹងអូតោះតែ14ថ្ងៃបើយើងដូរបានអាលោតហ្នឹងណាមិនមែនដូរបានភ្លាមភ្លាមទេតោះ14ថ្ងៃបើយើងដូរបានអញ្ចឹងកម្មវិធីហ្នឹងយើងបង្កើតបានហើយចាំ14ថ្ងៃក្រោយចាំយើងដូរវាទៅជាឈ្មោះយើងវិញណាហើយអានេះយើងអាចដាក់ add រូបភាពអីបានតែយើងចង់ដាក់ណារូបភាពលើដាក់រូបភាពណាក៏បានបើយើងមិនចង់ដាក់ក៏បានអីទេវាកម្មវិធីហ្នឹងគឺងាយស្រួលហ្នឹងអត់ពិបាកបង្កើតទេគឺពេលយើងបង្កើតនេះបាននេះហើយចាំយើងទៅ add friend ដូចតែ Instagram ដែរហ្នឹងតែវានៅក្រុមហ៊ុនតែមួយជាមួយនឹង Facebook កម្មវិធីហ្នឹងមាន monetize មានអីដែរនេះយើងចង់ផុសរូបអីនេះនេះ OK ផុសរូបផុសអីនៅក្នុងហ្នឹងសេជាអក្សរអីទៅគឺនៅក្នុងហ្នឹងតែចំពោះឈ្មោះអីគឺទាល់តែ14ថ្ងៃបានយើងអាចដូរបានហើយកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងទេវីដេអូហ្នឹងបាទបងប្អូនបើសិនជាជួយគ្រប់គ្រងសូមជួយ Subscribe ម្នាក់មួយផងដើម្បីឲ្យ admin មានកម្លាំងចិត្តផ្ដល់នៅចំណេះដឹងថ្មីៗបន្ថែមទៀតបាទសូមអរគុណសូមជម្រាបលា។